រីរដ្ឋាភិបាលកម្ពុជាកំណត់យោបថ្ងៃទី23ខែកក្កដា2023ជាការបារិឆានិកោបោះឆ្នោតជ្រើសតាំងតំណាងរានេតិកាទី7បងប្អូនជាទីគោរពរាប់អានបើយើងទៅតាមការបញ្ជាក់នៅក្នុងពេលថ្មីថ្មីនេះរីរដ្ឋាភិបាលបានកំណត់យោបថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសមួយគឺថ្ងៃការបោះឆ្នោតដើម្បីជ្រើសរើសតំណាងរាដែលខ្លួនស្រឡាញ់និងពេញចិត្ត ពេលពន្យល់ជុំវិញនឹងការបោះឆ្នោតជ្រើសតាំងដំណាងរាជនេះបានកើតមានឡើងប այ ងទៅតាមការបញ្ជាក់និងការកំណត់របស់រដ្ឋធម្មនុញ្ញនិងសេចក្តីសម្រេចនៃការកើតមានឡើងនៅក្នុងពេលថ្មីថ្មីនេះដោយរៀបចំដោយគូជបនិងការរៀបចំនៃការបោះឆ្នោតដែលមានក្របខ័ណ្ឌນະយោបាយនិងក្របនាននៃការនយោបាយដូចនៅកម្ពុជាប្រចាំប្រទេសយើងរឹងចាំយូសូមមេត្តាជួយ subscribe នឹង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀត បងប្អូនជាទីគោរពរាប់ឯកការបោះឆ្នោតជ្រើសតាំងតំណែងរាគឺជាការបោះឆ្នោតមួយដែលកាត់ឡើងរយៈពេល5ឆ្នាំម្ដងដើម្បីជ្រើសរើសតំណែងរាដែលខ្លួនស្រឡាញ់ពេញចិត្ត ដូចនេះនៅក្នុងប្រទេសកម្ពុជាគឺជាប្រទេសបែបលទ្ធិប្រជាធិបតេយ្យនៅក្នុងនោះផងដែរបើយោងទៅតាមការបញ្ជានៅក្នុងថ្ងៃទី16ខែឧសភាឆ្នាំ2023រដ្ឋាភិបាលបានប្រកាសចេញនូវសេចក្តីសំរាយស្តីអំពីការប្រកាសនីការបរិឆេទនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តសម្រាប់នីតិកាលទី7នៃរដ្ឋសភាជាតិបើយោងទៅតាមការប្រកាសនោះគឺរដ្ឋាភិបាល ត្រូវបានកំណត់យកថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023គឺជាថ្ងៃប াড় ិបត្តិបរិឆេទនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តសម្រាប់នេតិកាលទី7នៃរដ្ឋសភាជាតិនិងចំពោះប័ណ្ណបញ្ញត្តិទាំង laina ដែលមានខ្លឹមសារផ្ទុយទៅនឹងសេចក្តីសំរាយត្រូវຕົកជានេរីកោបើយោងទៅតាមសេចក្តីសំរាយស្ដីអំពីការប្រកាសនៃការបរិឆេទនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្ត សម so so ្រាប់នេតិការទី7នៃរដ្ឋសភាដោយរដ្ឋថាភិบาลបានឃើញរដ្ឋធម្មនុញ្ញនៃប្រទេសជាជាតិកម្ពុជាបានឃើញប្រតិក្រដលេខនស/រកត /09/18 និង925ដែលចុះនៅក្នុងថ្ងៃទី6ខែកក្កដាឆ្នាំ2014ដែលស្ដីអំពី ការតែងតាំងរិរដ្ឋថាភិบาลនៃប្រិរិជាណាចក្រកម្ពុជានឹងបានឃើញប្រិរិជាក្រាតលេខនស/រកត /03/20 កុដ /421 ចុះនៅក្នុងថ្ងៃទី30ខែមីនាឆ្នាំ2020ស្តីអំពីការតែងតាំងនឹងក៏ដោយជាការកែសម្រួលសមាជិករិរដ្ឋថាភិบาลនៃប្រិរិជាណាចក្រកម្ពុជា បានឃើញប្រារិទ្ធចក្រមលេខនស/រកមោ/ 06/18/ និង012ចុះនៅក្នុងថ្ងៃទី28ខែមីនាឆ្នាំ2018ដែលប្រកាសឲ្យប្រើប្រាស់ច្បាប់ស្ដីអំពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីនិងបានឃើញប្រារិទ្ធចក្រមលេខនស/ រគមោស្លះ01/96/08ចុះនៅក្នុងថ្ងៃទី24ខែមករាឆ្នាំ1996ដែលប្រកាសឲ្យប្រើប្រាស់និងក៏ដូចជាការបង្កើតនៃក្រសួងមាផ្ទៃនិងបានឃើញព្រះរាជក្រមលេខនស/រគមោស្លះ01/15/003ចុះនៅក្នុងថ្ងៃទី26ខែមីនាឆ្នាំ2 2015ដែលប្រកាសឲ្យប្រើប្រាស់ច្បាប់ស្ដីអំពីការបោះឆ្នោតជ្រើសតាំងតំណាងរាបាយយងទៅតាមករណីសម្ណើរបស់ក្រសួងមហាផ្ទៃដែលបានសម្រេចប្រកាសមួយគឺត្រូវបានកំណត់យកថ្ងៃអាទិត្យទី23ខែកក្កដា2023ជាការបរិឆាននីកាបោះឆ្នោតជ្រើសតាំងតំណាងរាសម្រាប់នីតិកាលទី7នៃរដ្ឋសភា ដូច្នោះនេះគឺជាការប្រកាសរបស់រដ្ឋាភិបាលដូច្នោះពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវពរមិញ្ញថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like